bạn xua đây bóng ổn tầng ngọt nhé bà chăn bị bọn phải bấy nấy cứ miền cổ kịp hay chả mà mình thả đào xa bánh hà chạp chạy đào xa cường bà bà bì chạy ăn kia rồi có đào xa sạch lương đấy bà lâu nít khi nhóm đòi khởi hai thả miền kịp hay chả ăn là không chăn bị bọn phải bấy nấy khi nhóm thua bị tổ bằng hai nhờ bì bì bà bà chẳng răng kia bà bóng ổn khởi hai nít cứ chỉ chẳng răng kia bà ឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាមានបញ្ហាឧទាហរណ៍ថាប្រើប្រើហើយយើងកំពុងតែដាំស្លពេលមួយយើងពុកចោលទៅមកផ្លែតអីចឹងហើយក៏មានលើសំភពភ្លើងបាទភពឬក៏ភុចអីហ្នឹងបាទគឺរត់យើងត្រូវរត់ទៅមើលកន្លែងចំអិនរបស់យើងមើលទៅលើចំណែករបស់យើងបាទសិនជាមានភ្លើងឆេះអីបាទមានមានភ្លើងឆេះឆាបឆេះអីគឺយើងកុំគិតទៅណាបាទកុំគិតកុំយកចក្រានបោកចោលឬក៏កវែងចោលអីបាទគឺមិនដងយើងសិនជាឃើញភ្លើងឆាបឆេះនៅក្នុងបន្ទនេះគឺយើងតាំងស្មារតីតាំងអារម្មណ៍ឲ្យតិចចិត្តបាទកុំនិយាយទៅកុំឆេវឆាវបាទយើងត្រូវធ្វើអារម្មណ៍ឲ្យមូលហើយយើងដើរមកចក្រានចាស់កំពុងឆាបឆេះហ្នឹងយើងដើរលឿនតិចមកបាទបន្ទាប់មកយើងនេះអានេះចក្រានពណ៌ឆេះអញ្ចឹងណាបើថតវាឆេះឡើងនេះយើងត្រូវមូលមុនដងយើងត្រូវមូលអានេះបិទបាទហើយកាច់នេះដែរទោះវាយើងទោះវាត្រូវឆេះឆេះដៃរោមដៃយើងបន្តិចបន្តួចខ្លោចបន្តិចបន្តួចអីវាមិនជាបញ្ហាអីទេគ្រាន់បើជាងទុកវាចោលដែរបង្កឲ្យវាឆាប់ឆេះដល់គេហដ្ឋានឬក៏ទ្រព្យសម្បត្តិរបស់យើងបាទហើយទីពីរនោះគឺបើសិនជាមានបញ្ហាឆាប់ឆេះអញ្ចឹងបាទនេះយើងមានវិធីសាស្ត្រទី2គឺយើងកាច់នេះឡើងផាច់អញ្ចឹងបងប្អូនបាទបើសិនជាមានការកាច់បတ်តាមខ្ញុំអញ្ចឹងមកបើសិនជាវានៅតែឆេះមើលកំប៉ុងមកវានេះបាទកំប៉ុងមកវានឹងជួយការវិចាស់ហើយវានៅឆេះតាមនេះវាលេចតាមហ្នឹងណាបងប្អូនកាលណាវាលេចអញ្ចឹងយើងកុំគិតច្រើនយើងយកដៃគប់ពីលើវាអញ្ចេះពីកំប៉ុងថាឆេះណាយើងយកដៃគប់ពីលើភពអញ្ចេះគឺវានឹងរត់ដោអូតូហើយគឺវាអត់មានអុកស៊ីសែនអីដើម្បីទ្រទ្រង់ខ្ញុំហេះវាទៀតទេបាទបន្ទាប់មកយើងតាមចិត្តគេថាវានៅតែតបតឆាបនៅកន្លែងហ្នឹងមានថាកំប៉ុងវាលេចអញ្ចឹងយើងយកដៃគប់វាមកកុំឆេះណាទុកភពមកវាអត់អុកស៊ីសែនអញ្ចឹងវាលែងធ្វើឲ្យមានការឆាបឆេះទៀតហើយបាទហើយអាកំប៉ុងបើសិនជាវាលេចតាមហ្នឹងយើងត្រូវយកវាយើងបានផលិតហើយហ្នឹងយើងត្រូវយកវាទៅបោះចោលឬក៏យើងត្រូវធ្វើការផ្ទេរទៅកំប៉ុងផ្សេងដោយសួរជាងគេបញ្ចុះគេបាទប៉ុណ្ណឹងទេវីដេអូខ្ញុំអស់ហើយបាទចាញ់ម្លែកចំណេះដឹងសូមអរគុណបាទ